សម <Phoenình> ាជិកគំពងបន្តនីតិវិធីសាស្រ្តសួរចម្លើយបរិយាជជនជាតិចិនមនៈដែលចាក់សម្រាប់ប្រពន្ធឲ្យលើកតម្លាក់ទៅលើអាគាស្នាក់នៅនៅក្នុងក្រុងព្រះសីហនុខេត្តព្រះសីហនុនាព្រឹកថ្ងៃទី14ខែមិថុនាឆ្នាំ2022នេះសមាជិកបានសាស្រ្តសួរចម្លើយលើបរិយាជជនជាតិចិនមនៈដែលសង្ស័យថាបានប្រើអំពើហិង្សាចាក់សម្រាប់ប្រពន្ធនៅក្រុងព្រះសីហនុ បន្ទាប់ពីចាប់ខ្លួនបានកាលពីព្រឹកថ្ងៃទី13ខែមិថុនានៅនឹងកន្លែងកាត់ហេតុតែម្ដងហើយបើតាមសម្ដីសមត្ថកិច្ចបានមកទៅដល់ថាកាលពីព្រឹកថ្ងៃទី13ខែមិថុនាឆ្នាំ2022ដោយនៅលើអក្សរណៈនៅក្នុងសន្តាគមសមុទ្រខ្យូនៅក្រម1ភូមិ1សង្កាត់3ក្រុងព្រះសីហនុខេត្តព្រះសីហនុគឺមានករណីហឹង្សាដោយប្តីប្រពន្ធឈ្លោះប្រកែកគ្នាឈានដល់មានហឹង្សា បដីប្រើប្រាស់កម្បិតចុងស្រួយចាក់សំឡាប់ប្រពន្ធនិងលើកទម្លាក់ពីលឺអាគីមកដល់ដីបណ្ដាលឲ្យស្លាប់ភ្លៀងភ្លៀងតែម្ដងហើយបើតាមរបាយការណ៍បឋមពីសមាជិកបានឲ្យដឹងថាសោមជុនរងគ្រោះមានឈ្មោះរ៉េនវៃស៊ីភេទស្រីអាយុ30ឆ្នាំដែលមានមុខរបរធ្វើការក្នុងក្លឹបហើយជុនសកសៃឈ្មោះហ៊ូហងវៃភេទប្រុសអាយុ24ឆ្នាំដែលមានមុខរបរមិនពិតប្រកາດ ហើយបច្ចុប្បន្នជនសងសាយត្រូវបានសមាជិកខួតខ្លួនយកទៅស៊ូនាំស្រាវជ្រាវបន្ថែមដើម្បីបន្តទៅតាមនីតិវិធីច្បាប់ផងដែរ